ែងតាំងមេដឹកនាំយោធាជាប្រធានាធិបតីប្រទេសមីយ៉ាន់ម៉ាយោងតាមប្រភពទូរទស្សន៍ពីរដ្ឋធានីមីយ៉ាន់ម៉ាបានរាយការណ៍កាលពីថ្ងៃអង្គារទី23ខែកក្កដាថារដ្ឋភារកិច្ចទាំងអស់របស់ប្រធានាធិបតីមីយ៉ាន់ម៉ាត្រូវបានផ្ទេរទៅឲ្យប្រមុខដឹកនាំរបបយោធាដែលកំពុងកាន់អំណាចគឺលោកមីតអ៊ុងឡាំងលោកប្រធានាធិបតីយិនវីវ័យ73ឆ្នាំកំពុងទទួលរងនៅជំងឺប្រព័ន្ធប្រសាទដែលធ្វើឲ្យលោកមានការលំបាកក្នុងការធ្វើកាយវិការឬសកម្មភាពផ្សេងៗរួមទាំងការបរិភោគអាហារគួរបញ្ជាក់ផងដែរថាប្រទេសមីយ៉ាន់ម៉ាបានធ្លាក់នៅក្នុងភាពចលាចលចាប់តាំងពីខែកុម្ភៈឆ្នាំ2021នៅពេលដែលក្រុមយោធាដឹកនាំដោយលោកឧត្តមសេនីយ៍មីនអ៊ុងឡាំងបានធ្វើរដ្ឋប្រហារបណ្តេញរដ្ឋាភិបាលជាប់ឆ្នោតរបស់លោកស្រីអ៊ុងសានស៊ូជីដែលបង្កឲ្យផ្ទុះឡើងនៃការបះបោរប្រដាប់អាវុធទូទាំងប្រទេសពីខ្ញុំបាទលុនឯក TV5 Online News